ចាគោរពសួស្តីបងប្អូនបងប្អូនទាំងអស់គ្នាបន្តវគ្គយើងមិនដំបូងចាអ្នកទាំងអស់គ្នាចាខ្ញុំសន្យាថានៅមកចេញវីដេអូនេះរហូតដល់ចប់អ្នកទាំងអស់គ្នាចាពេលដល់ទីបញ្ចប់នឹងនេះឲ្យអ្នកទាំងអស់គ្នាចាអូខ្យល់មែននេះអូមានខ្យល់ហោងទៀតអ្នកទាំងអស់គ្នាវ៉ាវតែខ្ញុំបានចោះទៅរឹសទេអ្នកទាំងអស់គ្នាខ្លាចចប់ផុកចាថាលេងឲ្យអ្នកទាំងអស់គ្នាចង់ចោះរឹសនេះខ្យល់គាត់ទៅឃើញមួយនឹងអ្នកទាំងអស់គ្នាចង់ហោងណាស់អ្នកគ្នាមែនចង់យើងនៅតាមនេះពុទ្ធពលអ៊ូមានដល់ខាត់ទៀតអ៊ូហើយនិយាយទៅស្រីនឹងចំពោះឆ្លើងណាស់អ្នកទាំងអស់គ្នាពីមុនណាពេលយើងដល់យើងដកនឹងចំពោះឆ្លើងណាម៉ៃអ៊ូឈឺដែរអឡនីប៉ាក់ខ្ញុំក៏ចាប់ផ្ដើមធ្វើចិត្តហើយឲ្យអ្នកទាំងអស់គ្នាចានៅតែវះពេលកដាទេម៉ៃអំពុជោអ៊ូអ្នកគ្រូគឺចូលណែចាឥឡូវនេះក៏ធ្វើចិត្តហើយហើយអ្នកទាំងអស់គ្នាអើយក៏ដល់ដែរហើយអ្នកទាំងគ្នាក៏សាញ់បានពាក់មួកមកដែរហ្នឹងចាមួកក៏បានពាក់អោហើយពាក់អោអោដែរខ្លីទៀតអ្នកទាំងអស់គ្នាសុខសบายអ្នកអរគុណចារីស្អាតសុំអ្នកដល់គ្នាចាមកមកទួលរៀងខោនេះអ្នកតាគ្នាទៅគង់ទេសភាពដែលខ្ញុំថតនេះតើអ្នកទាំងអស់គ្នាថាស្រស់ស្អាតទេអ្នកទាំងអស់គ្នាចាហើយទេសភាពហ្នឹងអ្នកតាគ្នាត្រូវនេះត្រូវការតែអ្នកនរគ្នាបើអ្នកនរគ្នាចង់មានចំណាប់អារម្មណ៍ចង់មកដើរមើលព្រៃភ្នំយ៉ាងខ្វល់លែងបានអ្នកនរគ្នាចាយ៉ាងណាទៅមាននៅក្នុងក្រៅប្រទេសអីទៀតអ្នកនរគ្នាអូគេចាប់កូនអ្នកនរគ្នាណាកូនគេលឹកខ្សែអ្នកនរគ្នាកូនក្តៅនៅខាងគួយសិនក្តៅពេកចាអូចង់ដល់រឹកចង់អ្នកនរគ្នាអូអត់បានរឹកចង់ទៅស្អីគេនោះអូស្មោះចិត្តហើយអ្នកទាំងគ្នាចានំទៅមកវិចនេះទៀតមែនតែមកវិចហ្នឹងអូរៀងយូរដែរអ្នកទាំងគ្នាហើយទៅធ្វើចលងចាប់ពាក់កដាលទៀតអ្នកទាំងគ្នាអូយូរដែរគឺមុខខ្ញុំឡើងកំហមអ្នកទាំងគ្នាចាអស្ចារតែភ្លេចពាក់មុខមកអ្នកទាំងគ្នាតែសាតែបើនេះគឺបញ្ញាពេកដោយសារតែវាខ្លាចក្តៅខ្លាំងអ្នកទាំងគ្នាទៀតមួយទឹកត្រូវរៀបចំសម្រាប់បំពែកទៅវិញហើយអ្នកទាំងអស់គ្នាហើយមកទៀតអ្នកទាំងអស់គ្នាចាហើយនៅសាលារបស់យើងខ្ញុំហ្នឹងអ្នកទាំងអស់គ្នានៅសាលារបស់ខ្ញុំហ្នឹងគេមានចំត្រីទីអ្នកទាំងអស់គ្នាចាហើយត្រីហ្នឹងធំធំអ្នកទាំងអស់គ្នាចាត្រីដែរចាត្រីដែរត្រីទក់កង្កែបមួនកងានចាឥឡូវនេះកងានឈឺអស់ហើយអ្នកទាំងអស់គ្នាកងានងាប់អស់ហើយយើងអ្នកសាទយើងមើលទៅឲ្យដឹងច្រឡងអ្នកទាំងគ្នាតែបើអ្នកទាំងគ្នាអ្នកខ្លះអត់ដែលសាទចឹងទៅគាត់មើលឲ្យដឹងច្រឡងតែអ្នកទាំងគ្នាគាត់ថាដឹងត្រូវសាបមិនទេចាតែបើអំពូមីងខ្លះក៏គាត់ដឹងដែរអ្នកទាំងគ្នាចាមិនទាំងអស់ទេរៀងខុសៗគ្នាដែរអ្នកទាំងគ្នាចាហើយខ្ញុំក៏ដែរសាបអ្នកទាំងគ្នាចាមួយជីវិតខ្ញុំនេះខ្ញុំដែរសាបដែរស្ទូងដែរទាំងជ្រូតដែរដកអ្នកទាំងគ្នាបើកាលខ្ញុំនៅបន្តអ្នកទាំងគ្នាគ្រាន់តែដកសោះនិយាយទៅផឹកឡើងពេញសក់ខ្លួនឯងអ្នកទាំងអស់គ្នាអត់ចេះដកទេណតូចហ៎ដកបានតែមកក្តាប់ទូយកទុកដកបានមកក្តាប់ទូយកទុកហើយតែពេលដែលយើងធំជាងទៅបើយើងដឹងថាដកមិនមិនហើយចង់ក្តាប់មិនអ្នកទាំងអស់គ្នាចាហើយចង់ក្តាប់ពេលដែលយើងដកចង់ក្តាប់ម្បាក់ណាអ្នកទាំងអស់គ្នាស្បូវមួយដៃផងអីផងកម្មពីនឹងការដកអ្នកទាំងអស់គ្នាមែនកម្មពីដូចសោះផងអ្នកចេះចង់ស្មានឹងហើយប៉ាខ្ញុំក៏ខំមកជួអខំមករាល់ខំមកធ្វើចលងសាបធ្វើអត់តាមបានញ៉ាំបាយទេអ្នកនរគ្នាចា
បានញ៉ាំតែទឹកកកនឹងអ្នកទាំងអស់គ្នាបានញ៉ាំតែទឹកតែនិយាយទៅមកព្រឹកនឹងក៏បានញ៉ាំតែទឹកបងអ្នកទាំងអស់គ្នាអូយក្តៅអត់គ្នាចាំងមុខរ៉ៃនេះសក់បិចនេះជោកតាយើងកាន់ខ្ញុំកាន់ទៅយកចិត្តទុកដាក់អ្នកទាំងអស់គ្នាខ្ញុំរៀលណាអ្នកទាំងអស់គ្នាវារៀលហើយបើអង្គខ្ញុំនៅប៉ុណ្ណោះអ្នកទាំងអស់គ្នាយើងទៅប៉ុណ្ណោះខ្លែងប្រេងបាច់ហ្នឹងអ្នកទាំងអស់គ្នាចារៀលខ្ញុំប៊ីបោកគល់ភ្លើងហើយអ្នកជិះខ្ញុំហ្នឹងចាប់អត់ទាន់ទេអ្នកទាំងអស់គ្នាសារគាត់ជិះលឿនខ្លែងផ្លោកែញ៉ូអ្នកទាំងអស់គ្នាអញ្ចឹងទៅខ្ញុំហ្នឹងរៀលជុំវិញបង្គល់ភ្លើងអ្នកគ្រាមអត់បោកបង្គល់ភ្លើងអ្នកគ្នាចំណាងមែនតើអត់បោកបង្គល់ភ្លើងអ្នកគ្រាមគ្រាន់តែរៀលជុំវិញបង្គល់ភ្លើងឡើងខ្ទេចស្រោគេអ្នកទាំងអស់គ្នាស្រោឡើងថើមណាស្រោភើបអស់ហើយឡើងខ្ទេចស្រោអ្នកទាំងអស់គ្នាអើយហើយម្ដងទៅឈប់ខ្ញុំបាន5 6អ្នកមកជួយឡើងរាប់អ្នកអ្នកទាំងអស់គ្នាអើយហើយម្ចាស់ខ្ញុំនឹងធ្លាក់ប៊ីខ្ញុំជន់ទៀតអ្នកទាំងអស់គ្នាចំណាងតែគាត់រត់តាន់មើលភ្នំនៅក្នុងនេះរបស់យើងអ្នកទាំងអស់គ្នាមើលភ្នំនៅក្នុងវីដេអូរបស់យើងឃើញស្អាតណាស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចមើលច្រឡងដឹងទេចាតោះខ្ញុំហត់ជំនួសអ្នកទាំងអស់គ្នាអាយ៉ាចាប់ផុកនឹងឡើយហើយហាក់ចូលផុកទៀតអ្នកទាំងអស់គ្នាមើលកង្វងមួយផ្លែឆ្មាតិគោណាអ្នកទាំងអស់គ្នាចាកាប៉ុនមែនគោតែខ្ញុំមើលនៅក្នុងវីដេអូខ្ញុំដឹងថាអត់មែនគោដែរខ្ញុំមើលនៅក្នុងវីដេអូខ្ញុំមើលទៅដូចជាដៀងគោអ្នកទាំងអស់គ្នាមើលមកផ្លែដែរកន្លែងមួយផ្នែកយើងហ្នឹងអ្នកទាំងអស់គ្នាអពេលដែលយើងកន្លែងទៅបញ្ឆោតថាក្រងស្រោចាអូអត់តាមអាសាទេអ្នកទាំងអស់គ្នាថាក្តៅទៅហើយហើយតិចទៀតត្រូវទៅទៀតខំប៉ងប្រាថ្នាឡើងចង់ពី3ដងអ្នកទាំងអស់គ្នាថាមកហ្នឹងត្រូវទៅមើលគោទៅពេលមកមិនមែនបានទៅមើលគោណាអ្នកទាំងអស់គ្នាចាពេលមកបានទៅមើលប៉ាជួវិញអត់បានទៅមើលគោទេតែគេតែបានទៅមើលប៉ាជួគូរឿងហាវតែបងប្អូនគ្នាចាចាឥឡូវនេះប៉ាខ្ញុំក៏ចាប់ផ្ដើមធ្វើនេះហើយហើយអ្នកអស់ចាឥឡូវក៏ចាប់ផ្ដើមទៅហើយអ្នកបងប្អូនគ្នាបើសិនតែយើងរស់ហើយអស់ហើយនឹងអ្នកបងប្អូនគ្នាចាជើងរស់ទៅច្រឡងហើយហើយអ្នកទាំងអស់គ្នាអត់ចង់បានកាត់ទៀកដាទេចាក្នុងជីវិតអត់ឲ្យកាត់អ្នកទាំងអស់គ្នាចាតែបើចង់កាត់ក្រោយក៏បានដែរអ្នកទាំងអស់គ្នាចាឥឡូវចាប់ដើមដល់ទៅអូគូគេលើកដាក់បាត់ហើយអ្នកទាំងអស់គ្នាអូយគូមហាផ្លាងអ្នកទាំងអស់គ្នាមិញចូលអ្នកទាំងអស់គ្នាអើយណាមើលចាស់អ្នកអរគ្នាចាស់ច្រឡងធ្វើបែបហ្នឹងចាតែកតើមកសាទេអ្នកអរគ្នាទៅដល់មួយទឹកលោហើយក្តៅណាស់អូយបិញនេះជោកមើលថ្ងៃចាំងហើយហ្នឹងអ្នកទាំងគ្នាអូយយ៉ាហើយឡើយចឹងចាប់ដើមដល់ទៅវិញអ្នកអរគ្នាសាកកសិធិជាងក្តៅហើយក៏ប៉ាខ្ញុំក៏រស់ហើយដែរអ្នកអរគ្នាចា
อูกลัดเจอแบบพี่โอสุดให้กูก็เกลือให้ได้เงินอัพในจำแม่นาเกตีนกูจิตกูตีนเสียเปลือกบ้างหน้าอ่อนเจ้าเนี่ยตอนนี้ก็จับดำเธอการจับกูเนี่ยจะจับบ้านมวยไฮนะสามมวยเตี้ยนู่นนะตาเนี่ยจ้าแล้วนี่วิดีโอยังปนักบ้านท่านนะพี่จ้าจันจุกพี่นู่นวิดีโอกรอยเตี้ยจ้าชมสมอาก็น้องสมกระดุจมือเรียบพวกแม่บางปู่ออกเนี่ยจ้าจำคอมเพลตตามได้วิดีโอหรือบอกยังชมในวิดีโอกรอยเตี้ยพ่องนั่นแหละตอนนี้จ้า